ហើយយ៉ាងទៀតអឺសួរព្រហ្មញ្ញសាសនាដូចតួអង្គយើងរាល់ថ្ងៃហ្នឹងក្នុងន័យយើងទាំងអស់គ្នាដែលយើងហៅថាព្រហ្មញ្ញសាសនាតាមប្រភពដើមដូចសព្វថ្ងៃគេហៅហិណ្ឌូប៉ុន្តែសាសនាព្រាហ្មណ៍ពីដើមហ្នឹងហៅថាព្រាហ្មណ៍សាសនាព្រហ្មញ្ញហ្នឹងគឺថាជាអ្នកប្រកាន់យកព្រហ្មជាព្រះជាអាទិទេពនៅក្នុងតួអង្គមាន3គឺព្រះព្រហ្មជាអ្នកបង្កើតលោកវិស្ណុជាអ្នកការពារសិវៈជាអ្នកបំផ្លាញអញ្ចឹងបើនៅក្នុងយេស៊ូវាមានស្អីយេហូវ៉ាអញ្ចឹងអ្នកបង្កើតមានរក្សាតាំងប្រឆាំងអញ្ចឹងទៅប៉ុន្តែនៅក្នុងព្រហ្មញ្ញហ្នឹងមានព្រះ3 three God មានព្រះ3គឺមានព្រះបង្កើតមានព្រះការពារមានព្រះបំផ្លាញវិញអញ្ចឹងវាគ្មាននៅលើយើងឯណានៅក្នុងលោកនេះវាអត់មានលើនរណាអ្នកធ្វើវាទៅលើព្រះយ៉ាងម៉េចទៅលើព្រះនោះទាំងអស់សង្ស័យតែព្រះនឹងឆ្លោះគ្នាទៀតបើទៅដើមសាសនានេះថាព្រះនេះសាសនានោះថាព្រះនោះអញ្ចឹងហើយព្រះនឹងអាណិតតែដឹងខ្យល់អីស្រេចទៅលើមនុស្សថាហើយនៅក្នុងព្រហ្មញ្ញនឹងទៅទៀតវាចែកច្រើនចែកច្រើនណាស់មានផ្សេងផ្សេងគ្នាច្រើនរយដោយដូចពុទ្ធសាសនាយើងហៅថានិកាយអញ្ចឹងប៉ុន្តែថានៅក្នុងសាសនាដែលគោរពព្រហ្មហ្នឹងគឺរាប់រយទៅទៀតចែករាប់រយទៀតខ្លះទៅកើតប្រមាណ100ឆ្នាំអីចឹងទៅហើយដូចជាយើងថាធ្វើបាយសីអីតំណាងឲ្យព្រហ្មញ្ញសាសនានៅឥណ្ឌាឬខ្លះគេមិននឹងធ្វើអញ្ចឹងគេមានប្រដាប់ផ្សេងអញ្ចឹងទៅយើងច្រើនណារឿងអីអីក៏យើងចិត្តទៅហៅទៅឲ្យតែជំនឿផ្ដេសផ្ដាស់ជំនឿចេះចុះយើងហៅថាព្រហ្មញ្ញទាំងអស់អញ្ចឹងតែហ្មងប៉ុន្តែតាមពិតគេនៅនោះគេគោរពតែព្រះ3ហ្នឹងគឺជាគោលដៅរបស់គេហើយវាចែកមកមានព្រះម៉ែនេះព្រះម៉ែនោះអូច្រើនឈឺក្បាលអាត្មាចិត្តតែចង់យល់ដឹងឲ្យច្រើនប៉ុន្តែមើលទៅដល់អាម៉េចមិនដឹងវាខ្ជិះអាខ្ជិលអានទៅដូចរឿងអត់ប្រយោជន៍ដែលត្រូវដឹងតាមពិតគួរតែដឹងវិញអាត្មាវាអានទៅដូចមនុស្សនាំគ្នាទៅគិតរឿងអីមិនដឹងមានព្រះច្រើនពេកព្រះនេះព្រះនោះប្រម៉ែនេះប្រម៉ែនោះប្រទេវីនេះប្រទេវីនោះច្រើនណាស់នៅក្នុងនឹងដឹងស្អីខ្លះបាទនឹងចឹងហើយយើងនឹងមិនដឹងស្អីក៏នៅតែល្មិល្មក់មិនដឹងជាស្អីខ្លះសូមមិននិយាយច្រើនណាព្រោះខ្មែរយើងខួរក្បាលជាប់អញ្ចឹងមករហូតនៅតែប្រកាន់សូម្បីតែលោកសង្ឃខ្លះនឹងនិយាយការពាររឿងហ្នឹងអើយខ្មែរកាន់តាំងពីដើមមកឲ្យវាអញ្ចេះវាអញ្ចឹងជួយមានណាហាមឲ្យកាន់មានណាហាមឲ្យគ្រប់ប៉ុន្តែខណៈហើយយើងបដិញ្ញាថាមានតែពុទ្ធពធប្រសង្ឃហើយព្រោះយើងបដិញ្ញាឲ្យមិនធ្វើអាណាអ្នកក្បត់ពាក្យខ្លួនឯងនោះយើងលះវាមិនស្រឡះទេសឹកទៅបាយទៅអីវិញទៅវិញមិនក៏យើងច្បុកច្បល់អីនេះផងនោះផងអញ្ចឹងអត់ច្បាស់លាស់ខ្លួនឯងហើយដល់អាភាពមិនច្បាស់លាស់ខ្លួនឯងអញ្ចឹងយើងដឹកនាំប្រជាជនទៅណាហងៃយើងអត់ច្បាស់ខ្លួនឯងហ្នឹងហើយយើងថាពុទ្ធសាសនានាំទៅរកផុតទុកមិនធួននាំឲ្យផុតទុកមិនបើយើងអត់ហ៊ានលះអាមួយទៀតហ្នឹងនិយាយនោះតែយើងដាក់ចិត្តលើអីច្បាស់ផ្លូវមួយច្បាស់វាមិនអាចផ្លូវនេះផងផ្លូវនោះផងទេហើយដល់យើងអត់ច្បាស់ខ្លួនឯងយើងដឹកនាំគេមិនដឹកនាំឲ្យគេទៅណាបើយើងអត់ច្បាស់ខ្លួនឯងវាត្រូវតែច្បាស់ខ្លួនយើងអញ្ចឹងអ្នកច្អល់ផ្លូវសំខាន់អត់ច្បាស់ផងហើយចេះតែឲ្យគេដើរមិននេះផងនោះផងគេសួរថាផ្លូវណាអេអានេះក៏បានអានោះក៏បានអេមិនអញ្ចឹងគឺត្រូវតែផ្លូវណាច្បាស់ហ្មងយើងវាបានពិសោធន៍ខ្លួនឯងហើយយើងដើរខ្លួនឯងផងហ្នឹងมันច្បាស់អ្នកនាំផ្លូវកាន់ទងដើមមុខគេស្រាប់ថាខ្ញុំទៅណាហេទៅណាក៏ទៅទៅនេះផងនោះផងកុំចោលមិនអញ្ចឹងទេតែយើងច្បាស់កន្លែងណាយើងច្បាស់តែហ្នឹងពាក្យថាច្បាស់វាមិនមែនជាការប្រកាន់ទេណាគឺថាយើងច្បាស់ហើយដល់រឿងយើងវាមិនច្បាស់អញ្ចឹងបានប្រជាជនយើងវាអត់ច្បាស់គ្រប់តែគ្នាអញ្ចឹងអត់ច្បាស់ញាក់ផ្អើលជឿនេះជឿនោះទៅអ្នកតាផុសឯនេះព្រះផុសឯនោះយូរយូរទៅយកពុទ្ធទៅធ្វើដូចព្រហ្មញ្ញអញ្ចឹងដែរយើងទុកពុទ្ធដូចព្រហ្មញ្ញអញ្ចឹងដែរព្រោះគេថ្វាយអង្គមព្រះព្រំគេថ្វាយអង្គមអីហ្នឹងគេបួងសួងគេសុំចេះសុំចុះដល់យើងមកថ្វាយអង្គមពុទ្ធសុំអញ្ចឹងដែរដូចតែគ្នាគាត់ណារូបខុសគ្នាដែលខាងក្នុងរបស់យើងនឹងដូចតែគ្នាអញ្ចឹងហើយដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គមានដែលព្រៀនបដៅអញ្ចឹងណាមានព្រះអង្គឲ្យយើងរៀនឲ្យមកដោយសទ្ធាផងដោយបញ្ញាផង។ នឹងចឹងហើយហើយអ្នកនិយាយពាក្យហ្នឹងមិនមែនប្រសងឋានៈទូចទូចហ្នឹងសិតតែក្រាក់ក្រាក់ទៅទៀតផ្សាយតាមទូរទស្សន៍អូយើងពីនេះផងមនុស្សផងដូនតាមថាមានអ្នកណាបិទសិទ្ធមកឲ្យយើងកាន់ទេប៉ុន្តែខណ្ឌហេតុអីបានយើងមកកាន់ផ្លាកពុទ្ធសាសនាយកទៅគោរពព្រហ្មញ្ញអញ្ចឹងជាឆ្ងល់ចឹងអញ្ចឹងបាននៅឥណ្ឌាយើងគិតថាមនុស្សដូចជាឆោតឆោតមិនដូចគោរពសាសនាច្រើនប៉ុន្តែឥណ្ឌាអស់ចាអញ្ចឹងតែអាត្មាខ្ញុំកណាអាត្មាតែកាន់អីគឺច្បាស់ហ្នឹងដូចជាសម័យទសវត្សឆ្នាំប្រហែលដែលបណ្ឌិតអាមេរិកាគាត់នាំដូរសាសនាកាលហ្នឹងគាត់ថាបើមិនដើរតាមមាគាពុទ្ធទេពិបាកហើយបានអ្នកស្រីជីវ័យប្រធានរដ្ឋស្អីលើកមុនដែលគាត់ជាប់ឆ្នោតនេះបន្តមកទៀតវិយាវតីមួយឆ្នាំប្រកាសម្ដងដូរមកជាពុទ្ធមកមួយឆ្នាំគាត់ប្រកាសម្ដងមួយឆ្នាំប្រកាសម្ដងហើយបានគេសម្ភាសតាម្នាក់គេគាត់ដូរពីមុនគាត់ថានៅពេលគាត់ដែលគាត់ដូរមកគោរពពុទ្ធវិញដូចយកថ្ម100ដុំហត់តោនចេញពីក្បាលគាត់ចឹងគាត់ការគោរពព្រហ្មញ្ញសាសនាហ្នឹងគឺថាមួយថ្ងៃមួយថ្ងៃមិនដឹងថ្វាយគុំព្រះអីខ្លះព្រះនេះផងព្រះនេះផងប្រមេនេះផងបើមិនចឹងត្រូវបណ្ដាសាអញ្ចឹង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 តាំងពីគាត់ស្គាល់មេគារបស់ពុទ្ធមកគាត់បោះអារូបស្អីស្អីនឹងចោលអស់ក្នុងទឹកទន្លេអស់គាត់ថាដូចដកថ្មចេញពីក្បាលគាត់ចឹងស្រាប់តែឃើញក្បាលគាត់មានតម្លៃអូយពីមុនអញទុកក្បាលអញចោលទុកឲ្យព្រះលើមេឃមកកំណត់ថាត្រូវចេះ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 ដល់ដើរតាមពុទ្ធព្រះអង្គក៏បង្ហាញតែផែនទីឯងដើរខ្លួនឯងសោះស្រួលឯស្រួលម៉េះណាច្បាស់អញ្ចឹងបាននឹកឃើញថាសម័យដែលព្រះអង្គសម្ដែងធម៌ជាសម្រេចធម៌វាមានអាមនុស្សមិនសំទុំមិនអាមនុស្សមានមនុស្សដែលឃើញអញ្ចឹងយើងឃើញដូចជាពេលស្ដាប់ធម៌បន្ទាប់ពីស្ដាប់ហើយតែងតែភ្លឺច្បាស់ណាស់ព្រះអង្គឃើញទេភ្លឺច្បាស់ណាស់ព្រះអង្គធម្មបរិយាយដែលព្រះអង្គសម្ដែងមកដោយអនេកបរិយាយភ្លឺច្បាស់ណាស់ដូចគេទ្រប្រតិបនៅក្នុងទីងងឹតដូចគេទ្រគេបង្ហាញផ្លូវដល់មនុស្សវង្វេងដូចគេផ្ងារបស់ដែលផ្កាប់ចឹងលះបង់ផឹងផឹងតែហ្មងប៉ុន្តែខ្មែរយើងអាត្មាមិនងាយឃើញណាមកលះបង់ស្អីឲ្យផឹងផឹងចឹងនេះផងនោះផងនេះផងនោះផងហើយទីបំផុតនៅនឹងចឹងនេះផងនោះផងនេះផងនោះផងវាអត់ច្បាស់នេះផងនោះផងទៅនេះផងនេះផងទៅនេះផងនោះអាខ្មោចក៏គោរពផងទៅអ្នកតាក៏គោរពផងមិនដឹងស្អីហើយជារនិព្វានហងនិព្វានមិនរួចនិព្វានមិនរួចនិព្វានវាមិនរួចទេព្រោះយើងនៅកន្លែងមានភ័យវាទល់តែមានផ្លូវមួយច្បាស់ណាស់បានរត់ចេញរួចអីចឹងទេម្ដងទៅទេម្ដងទៅនោះសួរតែរត់ចេញវាកន្លែងភ័យនឹងបានអត់ព្រោះព្រះអង្គថាសង្សារវដ្តនេះជាកន្លែងមានភ័យអញ្ចឹងវាទល់តែមានផ្លូវច្បាស់ណាស់បានរត់ចេញរួចហើយអ្នកនាំផ្លូវដល់ស្គាល់ផ្លូវច្បាស់ទៀតណាបានទៅរួចហើយចុះបើគេថាទៅណាក៏បានខ្ញុំត្រូវទៅណាថាទៅណាក៏បានទៅណាក៏បានអីបើអត់ស្គាល់ផ្លូវផងហើយបើយើងស្គាល់ផ្លូវច្បាស់យើងមិនប្រាប់ផ្លូវច្បាស់មិនទៅទៅនិយាយពីផ្លូវច្បាស់ហ្នឹងហើយបានគ្នាចេញពីកន្លែងហ្នឹងរួចនឹងចឹងហើយចេះឃើញថាដល់ឃើញចរិតឥណ្ឌាខ្លះយើងមើលទៅយើងមើលរបៀបយ៉ាប់យ៉ាប់ណាតកូលច័ន្ទដៀលអីព្រោះយ៉ាប់ព្រាមអីទៅកាន់ខ្លាំងនោះខ្លាំងមែនទេហ្នឹងប៉ុន្តែបើខាលដល់ទៅលះលះដាច់ផឹងហ្មងអត់មានអាឡ័យអីអត់មានអីចដូនចតាអញកាន់សាសនាព្រាមហ្នឹងតាំងពីដើមអត់ទេអត់អាត្មាទៅឥណ្ឌាប្រហែលដងអាត្មាដឹងរឿងខ្លះខ្លះអីចឹងបានសំតែអ្នកស្ដាប់ធម៌ខ្លះក្បាលជជែកក្បាលរងអូយដូចជាឧរវេលកាសបៈព្រះអង្គសំដែងរឹតផងអីផងងាយទេប៉ុន្តែបានជាលះដាច់ផឹងអញ្ចឹងបដៅងាយបាននិយាយងាយបានព្រោះគាត់ច្បាស់រឿងរបស់គាត់ដែរគាត់ទៅទៅប៉ុន្តែបានគឺផឹងតែហ្មងអានេះមករត់ធัวឃើញហើយយើងនេះផងនោះផងនេះផងនោះផងនេះផងនោះផងតែរហូតរហូតមកដល់ថ្ងៃហ្នឹងទៅប្រព្រឹត្តប្រព្រឹត្តអញ្ចឹងដែរ។